និយាយពីថាគេមិនលក់បក់មិនហើយបងប្អូនហើយគ្រាន់តែប៉ាសពតធ្លាក់មកភ្លាមស្ទុះវឹងទៅផ្ទះប្រាប់អាជីមឲ្យវិទ្យុម៉ូតូមកឲ្យសវិសភ្លាមបងប្អូនហើយដូចបងប្អូនបានឃើញគឺចោះតិចចោះខ្ទីអស់ហើយណាដើម្បីតែប៉ុណ្ណឹងឲ្យវាមានសុវត្ថិភាពតាមផ្លូវក្នុងទីលានកុំឲ្យវាខុសលក្ខន្តិកៈគេអូខេអូខេឥឡូវយើងបានទៅហើយបងប្អូនបងប្អូនរួចចាំទស្សនាទាំងអស់គ្នាទៅកំបីខានណាបងប្អូនណាហ្នឹងហើយហេនិយាយសិតតែកំបីខានណាមាន live មានអីគេមើលផងហ្នឹងនិយាយលេងបងប្អូនហើយបើមានឱកាសខ្ញុំនឹងថតវីដេអូឲ្យបងប្អូនបានមើលអញ្ចឹងណាប៉ុន្តែបើអត់មានពេលទេគឺថាលវលជីហេគឺអត់ហើយហើយទៅស្រុកគេនឹងមិនដឹងមកបងប្អូនហើយហើយឥឡូវមើលដូចសភាពបានឃើញគឺសំបីតែយកម៉ូតូខ្លួនឯងមកក៏គ្មានពេលបងប្អូនសេចក្តីប្រើអាជីមណាជាងជាកូនជាងលោកគ្រូណាឲ្យវាទៅជីទៅយកមកឲ្យអាទៅយកមកឲ្យទៅជីមិនអីហើយនិយាយរបបឡែមអូខេអញ្ចឹងសុបាយចិត្តដែរបងប្អូនដែរមុននឹងទៅនេះរៀបចំការងារឃ្លៀរការងារឲ្យអស់ហើយបានយកម៉ូតូមកអីមកឆែកមកអីចឹងណាហើយរៀបចំដាក់ឡានដាក់អីចឹងទៅសបកហ្នឹងមិនដឹងថាជីកក្រន់ក្រន់ឯងសបកហ្នឹងមើលទៅសភាពឃើញបងប្អូនឃើញវាដដែលដដែលវាអត់មានស្អីទេគ្រាន់តែយើងយកមកចោះប្រឡងចោះអីចងឲ្យវាត្រឹមត្រូវតាមក្បួនខ្នាតនៃការ racing នៅស្រុកគេចឹងណាហ្នឹងហើយប៉ុន្តែម៉ូតូខ្ញុំអត់មានខ្វាយបងប្អូនអើយមានអស់លីងហើយហ្នឹងនឹងតែខ្វះស្អីទៀតគាត់ថានៅតែថ្ងៃដោះក្អៅដាក់ក្អៅ racing វិញឲ្យចំ 100% ចឹងទៅឥឡូវវានៅកូនកាត់រ៉េស៊ីងតបាតទេឃើញទេជាងក្បាលជាគៀងវានៅដដែលលើសារអីបងប្អូននិសាថាអាសាចុះទៅខេតជីជាមួយបងប្អូនលេងអញ្ចឹងណាកាលណាវាអត់ជាគៀងអត់អីទៅវាជីវាមិនកើតវាពិបាកអត់អីមើលផ្លូវអញ្ចឹងទៅប៉ុន្តែបើវាដោះចេញទៅវាបានស្រាលតែអញ្ចឹងបើយើងរ៉េសក្នុងទីលានណាវាដាក់ពេញអញ្ចឹងទៅគឺវាហៀងធ្ងន់អញ្ចឹងទៅហើយបងប្អូនមើលទៅស្បែកក្លោប្រាំងក៏ហុំស្គុតហុំអីអូខេអញ្ចឹងវាដូចជាអត់មានអីត្រូវបងយាយទៀតទេមានតែចាំជួបគ្នានៅវីដេអូបន្ទាប់ហ្នឹងទៅនឹងឃើញអីថតហ្នឹងឲ្យបងប្អូនមើលទៅកុំឲ្យអុកសុកកុំឲ្យស្ងាត់កុំឲ្យអីចឹងណាកុំឲ្យថាអេបង Ego Star Rich មិនដែលឃើញចេញវីដេអូសោះបាត់ឲ្យឈឹងល្មងបងហើយខំចាំបងឯងមើលចាំមិនឃើញផុសដូចគេវីដេអូយូរយូរចេញម្ដងហ្នឹងហើយបងប្អូនឲ្យមានតែសំទោសបងប្អូនផងមិនថាមិនចង់ចេញទេតែវាអត់មានពេលវាលវល់ពេកមួយថ្ងៃមួយថ្ងៃអញ្ចឹងចេះឆ្លៀតទៅដូចពេលខ្លះកាត់វីដេអូទល់ទល់ភ្លឺក៏មានដែរកាត់គួយកាត់តអញ្ចឹងទៅតែមកបានវីដេអូបងប្អូនមើលហ្នឹងហ៎ពេលថាគេកាត់ចេញពីទូរស័ព្ទមកទៅវាគ្រាន់វាកាត់ក្នុងកុំព្យូទ័រឲ្យចេញពី GoPro មកដូចរឿងបាក់បន្តិច file នៅក្នុង GoPro វាធំធំហើយយើងត្រូវការកម្មវិធីកាត់ត expert អីញ៉ៃញ៉ៃអញ្ចឹងណាអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេ Bye-bye.